เนโมตัสสะภิกขเวะโตอะระหะโตสัมมาสัมพุทธัสสะเนโมตัสสะภิกขเวะโตอะระหะโตสัมมาสัมพุทธัสสะเนเมพุทธังเตโลกะกังเยยะสะเกะระปาระกุงเพเวเพเวกรังธรรมังกุนัญเจกุณสากรังวิสัทธกะระนาเยนังพุทธังสัมพุทธโปจิตังธรรมังตถามสัมภูตังวันเตสังขังนิรังกะนังทรงเลิกหัตถาประนมบงกุมกรุบรำลึกนึกดอลกุลเปรดดมีนบนเพะกวนอรหันตสัมมาสัมพุทธบรมครูพร้อมเตียงกุลประทอหนึ่งกุลประสองโดยสิกใดกุรุบดสังขายแบบใครดำใบเกิดการจิมรานโปเจดอยิดโยมพุทธบริษัทตั้งออกนองตีนิทรงกราบถวายบังคมประดัยจิประกุลประชัยอธิกาประใบดาทรงกุงในขนงวัดตุลสังกายพร้อมเตียงเปรียบครูโซสดำเชงเทรานุเทเรนเวะพิโคสามมนายกุงในขนงวัดตุลสังกายตั้งออกพร้อมเตียงทรงจิมรานโปดอลลูกอาจารย์คณะกรรมการเยตาพุทธบริษัทจุมนอกจึงวัดตุลสังกายก็โดยจิจิมรานโปดอลเตียนีทปไดสมัยเตียนประเทียนบนตังอทบัตถาทั้งไงนี้บนควบกลมรบประปีทั้งไงนังมวยรอยทั้งไงขยมประกาศนาอัธมาเพียบแดนเมียนตูนเนตีสำแดงปทวเทศนาขนงตีนิสมเอากะอมปีประกาศนาประกุลมาจากกรุปประองประใบดาซองประจังอธิกาสมเอากะอมปียูมยีดปุตตบรสัตแตงอาญาโทแดนได้ลูกเยลูกตาดามใบสอบทรายในประทวเทศนาตามใบประพุทธศาสนาจวบเตะตรงหนึ่งประไปในตุ่มเนียมตุ่มหลอกขมายตามกรรมวิธีบนนี้เลือลัวควาขาดบดบาดตรองนาเมตาสันดอกปรอกปนัยอเชียไซสมประกุลมาจ้าโยมยิดพุทธบริษัทตั้งออกบานสิกได้ศกจำรงจำรานจนนเมียตีเกยุยืนยูแวงชงายกุมเอาเมียนจงือชื่อเปียดเบียดเบียนกันกัดกาเงียไว้สำหรับโจกใจโดยสิกได้ปรารถนาลมดับปีนิตือตรึเลือกโยกเรื่องราวจวบเตะตรงหนึ่งบนประปีทั้งไงได้จิตตุ่มเนียมระบอบจนจิตขมายยืงโยมเยียดในเลือปิภพโลกยืงนี้ประเทศต่างอ้อสดแต่เมียนศาสนาปัญศาสนาขอขอขณีเฮ้ยเมียนไปในตุ่มเนียมตุ่มลอบจุ่มเนื้อนั่นก็ขอขอขณีตัวใบประเทศแต่เมียนวิจิตรสาริจุมรานคลังคลาปปันนาปฏินุก็นื้อแต่เมียนกันจุมเนื้อศาสนาปีปลัวจัดตกทาเวจิปไปในจีวปทอสมกอลจิตสะมวยแต่หายโดยในหายเกกันไปในตุ่มเนียมตุ่มลอบเกได้อะไรยังเงี้ยเมื่อกรรมวิธีคราวเปลเมียนมนุษย์สลับในประเทศเกจนจิตเกศาสนาเกกิทวตามแบบเกเฮ้ยดอลลาร์ขมายยืงทวตามแบบขมายยืงโดยจิเมียนบนเชียปนะกัดบนเมรณะสมครัวบนเตะเขนานุปเตียนปุ่มปลทั้งไงมาโรยทั้งไงเจียดามนี่คือเชียปไปในตุ่มเนียมระบอกขมายยืงเฮ้ยกาได้ทวบนในเตียดเศร้าอนุลาวจวบจิมวยนังประพุทธศาสนาตาบนนี่ประพุทธนังเป็นเจียปังกอบเอายืงเตาแต่ทวหรือก็ยังนะถ้าอดเตโดยสาเจตนาเฉลี่ยทลาระบอบโกนระบอบเจ้าเนี่ยรูเรียนเมียนชีวิตเนื้อมาลอให้เกิดศึกษาเคยท่าตัวนิติยังเตาแต่ทวจังหายตัวใบเชื่อหรือก็เหมือนเชื่อหรือก็ทาบัดเจียสะดอลนาก็ด้อยก็ปันแต่เจียบไปในเจตุ่มเนียมระบอบเนี่ยการศาสนาประเทศนิมวยสมใบรัฐทอมันนุนก็บานใจมันห้ามมันคอดจุมเนื้อกากรบปฏิบัติในเตจังบายังสังเกตเมื่อเตอในขนมประเทศกัมพูชียืงพิธีบนผมเปิดทั้งไงนี่เมียนตั้งแต่ปีสมัยโบราณมนศาสนาประพุทธสายเมามาแล้วมวยเกหาธาจุมเนื้อดามหรือเนี่ยบัญชีซะเกหาธาศาสนาโอสโรวาสิตแต่ยังหาธาโอสโรวาซีคลาธาศาสนาชีวิตจอล
ជំនឿដើមមុនពុទ្ធសាសនាមុនព្រហ្មញ្ញសាសនាផ្សាយចូលមកប្រទេសយើងនឹងរាប់អានបុណ្យ7ថ្ងៃដែរដោយគេយល់ថាអ្នកស្លាប់ទៅដឹងខ្លួននៅថ្ងៃទី7ញោមពីមុន7ថ្ងៃហ្នឹងគេថាមិនទាន់ដឹងខ្លួនទេដល់តែដឹងខ្លួនច្បាស់ថាយើងពិតជាស្លាប់ហើយហៅគេមិនលឺនិយាយរកគេមិនស្ដាប់បានគេមើលមិនឃើញរបស់ខ្លួនឯងកាន់យកមិនបានយល់ថាខ្លួនឯងស្លាប់ហើយក៏យំលាភពលាជាតិលាកំណើតទៅរកកើតភពថ្មីនេះជាជំនឿដើមរបស់ដូនតាម្ល៉េះហើយថ្ងៃទី7ហ្នឹងដូនតាជឿថាអ្នកស្លាប់ទៅដឹងខ្លួនគេក៏ប្រពៃពិធីសំណែនសែនព្រេនឬក៏ធ្វើបុណ្យតាមបែបគេនោះដើម្បីបញ្ជូនបុណ្យកុសលផ្ញើទៅឲ្យអ្នកស្លាប់នោះជំនឿខ្លះដាក់ប្រឡងជំនឿខ្លះរៀបប្រឡងសែនអ្នកខ្លះកប់ក្នុងដីយកប្រឡងទៅកប់អ្នកខ្លះយកសពទៅចោលក្នុងព្រៃយកប្រឡងទៅដាក់ប្រឡងហ្នឹងគឺគ្រឿងប្លង់សម្រាប់ឲ្យអ្នកស្លាប់នោះយកទៅប្រើដល់សពថ្ងៃនេះដាក់ទៅក៏មិនឃើញយកទៅប្រើបានគេរកបច្ចេកទេសឲ្យប្រសងអ្នកឆាកប្រឡងនោះវិញដើម្បីឧទ្ទិសកុសលជូនទៅអ្នកខ្លះទៀតទៅក៏រៀបចំសំណែនសែនព្រេនតាមបែបជំនឿគេនឹងដោយគេយល់ថាអ្នកស្លាប់ទៅបានដឹងខ្លួនហើយដោយពាក្យកំណាព្យកាបឃ្លោងបុរាណចាចែងតែងទុកមកថាខ្មោចយំស្ដាយក្រោយដឹងហើយថាខ្លួនស្លាប់កាលនៅពីរស់គិតតែទ្វេប្រហែសកែសចិត្តដើរលេងបុណ្យទានក៏មិនបានធ្វើសិលក៏មិនបានធ្វើស្មានតែរស់នឹងនៅយូរទៅទៀតឥឡូវស្រាប់តែស្លាប់មកស្ដាយក្រោយណាស់អត់បានធ្វើបុណ្យឲ្យគ្រប់គ្រាន់កើតជាមនុស្សគេដែរអាឡ័យទៅសបាយផ្លេចគិតនឹកដល់សេចក្តីស្លាប់បានគេថាបុគ្គលពួកខ្លះគេបបួលលះឲ្យទៅធ្វើបុណ្យថាទៅមិនកើតទេព្រោះជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបុណ្យហ្នឹងទៅមិនកើតទេដល់ពេលខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅដុតទៅកប់ចោលទៅទេមិនក៏មិនប្រកែកថារវល់ទៀតទៅមិនអាចពជាពេលរងចាំបានទេដូច្នេះហើយខ្លួនស្លាប់ទៅត្រូវទៅទេហេតុនេះគួរគិតឲ្យច្បាស់ធ្វើបុណ្យឲ្យឆាប់ឲ្យប្រញាប់ចាប់ពីពេលនេះឯងកុំទុកថ្ងៃក្រោយត្រូវគិតឲ្យវែងថាការស្លាប់នេះឯងវាអត់មានទៀងទាត់ទេណាបើលុះខ្លួនស្លាប់ទៅធ្លាក់នរកជ្រៅរងទុកខ្លោចផ្សាឬក៏ទៅកើតនរកប្រែតដេរឆានទីណាអត់មានបុណ្យក៏អត់មានទ្រព្យសម្បត្តិកូនចៅណាមកជួយស្រង់យើងបានទេដូច្នេះមានតែសិលមានតែទានដែលជាស្ពានចម្លងជាទុកជាក្តារចវាយចែវឆ្លងដែលយើងបានកសាងនេះឲ្យទៅជាមួយចឹងហើយបានជាអ្នកទៅនោះអភ័ព្វចឹងបានគេឲ្យខិតខំធ្វើបុណ្យសន្តានដោយសារជីវិតនោះវាអត់មានទៀងនេះជំនឿមួយជឿថាអ្នកស្លាប់ទៅដឹងខ្លួនថ្ងៃទី7ក៏គេធ្វើមកបែបទៅសម័យក្រោយមកទៀតទៅព្រហ្មញ្ញសាសនាផ្សាយចូលមកក្នុងដែនដីកម្ពុជាយើងមនុស្សគេជឿទៅលើព្រះព្រហ្មព្រះវិស្ណុព្រះនរាយណ៍ព្រះឥសូរព្រះសិវៈគេគោរពអនុវត្តរៀនសូត្រទៅតាមគម្ពីរសាមវេទយុជ្ជរវេទអថរវវេទគម្ពីរឧបនិស្ស័តមានពិធីតបយោគៈសិវៈរាត្រីអីទៅហើយក៏មានពិធីទស្សទាយពិធីនមស្ការសែនព្រេនសពបែបយ៉ាងហើយក្នុងនោះមានលទ្ធិពលឹងគេថាអ្នកស្លាប់ទៅនឹងមនុស្សម្នាក់នឹងមានពលឹង9ដណ្ដប់ពលឹងពលឹងខ្លះនឹងវាចេញទៅមុនស្លាប់នោះមួយខែហើយពលឹងខ្លះចេញថ្ងៃស្លាប់ពលឹងធំចេញថ្ងៃស្លាប់គេថាពលឹងទៅអត់តន់អស់ទេនៅពលឹងតូចតាចរាយរងទៀតព្រោះវា9ដណ្ដប់ពលឹងណោដូច្នេះពលឹងខ្លះទៅមិនទាន់អស់គេនឹងទៅថ្ងៃទី7អ្នកកាន់ព្រហ្មញ្ញសាសនាពីដើមកម្ពុជាយើងគេថាគេសែនជូនដំណើរពលឹងថ្ងៃទី7ហ្នឹងពលឹងទៅអស់ហើយចឹងគេជូនដំណើរពលឹងហ្នឹងទៅដើម្បីឲ្យទៅជុំគ្នាតាក់តែងជាតិកំណើតថ្មីក៏វាជាប់រឿងថាបន7ថ្ងៃហ្នឹងសែនជូនដំណើរពលឹងហ្នឹងមួយដែរដល់ពេលក្រោយមកទៀតពុទ្ធសាសនាព្រះអង្គត្រាស់ដឹងឡើងក៏គេមានការផ្សព្វផ្សាយហូរហែចូលមកដល់ស្រុកខ្មែរយើងទទួលពុទ្ធសាសនាម្ដងកាន់ពុទ្ធសាសនាបានព្រះអង្គសម្ដែងធម៌ពន្យល់អំពីដំណើរការកើតស្លាប់នៃមនុស្សនេះមិនមានពលឹងតូចពលឹងធំអីទេគឺបច្ចុតិបដិសន្ធិព្រះអង្គថាបើកើតហើយត្រូវតែស្លាប់កិច្ចមិនផុតរួចស្លាប់ហើយត្រូវតែកើតវិញអានេះបើយើងនិយាយទៅតាមបទជនភាសាលោកីងាយស្រួលពីព្រោះថារឿងមែនតែននោះស្លាប់ហើយត្រូវកើតវិញលើកលែងតែព្រះអរិយបុគ្គលលោកស្លាប់ហើយលោកអត់កើតទេ
chẳng bàn thà bực cao tiết nó cô về mình mến pru ở đây bực có lúc ọt cao thì về ọt miền ấy cao và thọ chôn dương slap tới nơi cao bàn lục thà slap nâng về miền bay môi sổ một chê tê mẹ nạ slap hói cứ lên cao tiết lục bàn đòn đập pin cứ lên cao màu rồng tục lồng bạc tiết hai hai ta sổ một chê tẹ mẹ nạ môi nó khả nạ cả mẹ nạ khả này cả mẹ nạ nâng slap luôn slap đầy slap chương slap cao xì ca cha thầm mình bạ sọ chú hơi chân tới slap mà khả nạ bà đá đôi dương rồi ngày nâng dương bị đám bà cài thay che cha mà lấy bà cài phịch nâng hỏi che ta slap bà đá cao xì ca cha sơ bài cha thầm mình cha cho ta chú hỏi sọ của cho ta chú đôi chân này kia hai thằng khả này cả mẹ nạ ai slap tì bay lúc hai thằng sam mà tệ mẹ nạ slap đôi son nằm mót mạch bàn hai thằng son nằm mót pi pro thằng slap tới nơi cao tiếtรูปเรียงกายนั่งวิชาโดยกองโดยโมโตวิชาปีดาวนั่งวิคอยกองโดกองคอยกำโดกำคอยมาเส้นโดมาเส้นคอยแกบโดแกบโดวิชาตรุตรุมเบนเตนปุกพอยกับบอดเจ้าตั้งออสตินทำไมรูปเรียงกายยังโดยเนียบะทำไมต่อทำไมบะจังต่อจังบะใดต่อใดบะเชืองต่อเชืองโดยวิชาปุกพอยเบนเตนตรุตรุมให้โดจังตั้งออสมองกับบอดเจ้าเราเอาอย่าจ่าพลุกอย่าตะโบเชียตั้งยอรูปทำไมอันนี้แกหาทาซัมมติเมรณะสลับโดยซอนนมอดสลับเต้นเนื้อแต่กาติดหาไอ้บ้านเนื้อกาติดปลัวยืงก่อสร้างปูดำใบกาจรานะเนี่ยคลักใจลอยเกอัดโปรมซองรถเกจแวเราดองไงสลับเนี่ยนั่งเตยแต่กามาวิ่งดำใบซองลอยเกเนี่ยคลาดาวลุยดาวพลอนระบอกเกยูไฮลุยเก่งกับระบอกเกเนี่ยนั่งเตยแต่กามาวิ่งดำใบเตยเธอชนวนจูลปมราหรือก็ซีชนวนปมเรเกดำใบรุ่ยทลายลุยเกนั่งหรือก็ถ้าแต่การจิขยมปังเรือเกหรือก็การมาดำใบโรตรอบสมบัติตกสำหรับกินลุยกิพลอนตัวเองอันนั้นเป็นการปีจังเนี่ยคลามือเงยเกเจเกเดียลเกออนนั่นละงงสกายชมาไอ้มนุษย์นั่งไปจวบการปีจังไตรแต่การมาเว้นตกเอากิเจเนี่ยคลาทลอบมือเงยเกไตรแต่การมาเว้นดำใบเอากิมือเงยเนี่ยคลาไวเกสไดทาเอากิให้รถกิคลวนบัดนั่งไตรแต่การมาเว้นเอากิไวเอากิกาบเอากิสไดทาเว้นโปรยังบานสร้างกรรมปีสำหรับรองตกคลวนไอ้ได้เฮ้ยเนี่ยละอก็เมียนได้เนี่ยคลาดด่าเชิงหันโลกเธอบอลมาดองปัฒนาสับซิวเธอหมดไอโอสมกับเกาจุดนอนมารูปสะอาดดักเกเฮ้ยเธอปัฒนาน้องมาปันบานเธอได้เชิงมาดูนั่งไตรแต่การมาวิ่งนำไปเอาไว้สะอาดโดยปั๊มนองน้องอ่ะเนี่ยคลาดเตียเธอบอลติ้งตัวปัฒนาจิตโกรยสมกับเกาจีไอดอมจีออกยาจีเนี่ยเมียนเนี่ยนั่งก็ไตรแต่การมาวิ่งได้ดังใบการจีออกยาน้องจีไอดอมน้องโดยปะปูดิสัตเธอบอลปิดดามปัฒนาถ่ายการมาดังใบตราจีประปุจำลองสัตว์ปองคอมทบารมีก่อสร้างเตอปองเตอแต่การมาวิ่งดามใบสมบารมีต่อระหดบานตราจีประปุตำรอมเนปีนเตอนั้นจังเอาไว้ได้ยังบานสร้างคลุนไอนี่วิจิปุยตะตายยังมนุษย์ขาดเฮ้ยปทอจุนยังนี่มันตอนดัดบาปดัดบอลโดยเปรียรหอนนี่เปรียรหอนลูกแรงเมียนบาปแรงเมียนบอลลูกอ่อนเมียนปุยไอกาที่หายยังนี่บอลก็ทบาปก็ทนะโยมตำรอมโจกันสัลวันนี้ปิขเมงมอมดังบันก็ตุมรุยออกประมาณมันเนี่ยมาลอหายจีเกก็เมียนยัยดามเกก็เมียนบาปกับไปกับปกก็เมียนจังดังทับบาปไอ้คละจังกิจมันตอนพอดโดยเปรียรหอนได้จนการยังไตรการมาวิ่งดามไปตัวพอลบอลพอลบาปในเกหายทาไปจีตอนห้าวปาเตียนกัมไตรแต่การมาวิ่งปัญหาแต่การน้องอ่ะเป็นแต่ยังการเมานั่งวิเตะตองจีมวยนั่งอารมณ์เจ็ดสลับเนี่ยเจ็ดสลับตั้งเมียนอารมณ์ใบตีมวยกัมตีปีกัมมันนี่มันตีใบกระเตะนิมัดกรรมนั้นคือทานเนี่ยนาทลบไวเกบเอาเสาะใจอะไม่ยังสลักตะเจียเกไม่คลาเรียบสลับตื้อใดนั้นยังสลักตะเจียนั่นเจตไปจับกระเตลมูลจับขนาวจับปุกมูลยังไปทลบเนี่ยคลาเจนขบัดยูโดฮับฮิโดใดนั้นเจตไปเจนขบัดกีโดนั่นนะไอเนี่ยคลาทลบทวมปืนละอแต่เจตเลือกใดสเปียอันนั้นกรรมแต่คลุนทลบทวประมาณนั้นไปโจรบอกน้องคลุนทวอารมณ์เลิกลางเว้นเปียไตตะเพียบดอลลาร์ตีปีกรรมนี่มัดยืงเนี่ยรู้อัดดังเลยเนี่ยจิตสลับด้วยเด็กมือก่อนยังเคยตั้งอ้อมปืนโคลนสลับเพื่อปีดาวมาเนี่ยคลาสสลับสำหรับสัตว์สำหรับมนุษย์เพื่อบาปเกยไอ้น้องเคยจงตั้งจงการสลับพิเศษตามกเมียนปีจะนอนเปรียเมียนสไลลือดอลเปรียเตียนเนาะเฮ้ยเนี่ยคลาสสลับเพื่อปืนบอลตื้อเตะอเชียทลาเด็กอันยำเลือกได้สเปียอันนั้นโดยยังสมัยจังเนี่ยจิตสลับเด็กมือเคยตั้งอ้อปัญหาเนี่ยใหญ่อัดการนี่เกี่ยหายทากรรมมันนี่มัดเคยตั้งละอ้อตั้งอักระดอลตารอมตีใบกระเตะนี่มัดเคยกับไหลเตอเตอเนี่ยคลาเคยจีประสาทเคยจีวิเมียนเคยจีซูนจีบาเคยจีกับไหลละอ้อมนุษย์นี่คือเมียนปะพนอลเตอทานซัวแต่ดักชอลปัดเตอทานซัวเนี่ยคลาเตียเคยกับไหลกีกระปงแต่ไวกีกระปงกับกระปงจะเพลิงกระปงแต่แช่กีกระปงทวบาปเนี่ยนี่คือเมียนตำนาเตอหนรัวเตอแปรเตอกระไหลหยาดเคราะ
hiện tại đạch cho phát tới cứ tới nở ruộng prai cái lại nhà cọ nâng hơi bán chả chả cọt priệp thà tờ cầu bạc nón nó nhưng mà rồng mà đồ chết slap đi tờ cầu bạc nón vì rê rồi cái lại tung bởi miền mê chơi nám máu về tàu mê chơi nâng chẳng à rồng nè chết slap bởi miền bón về tàu bón bởi miền bát tàu bát bán chia mà nụ dương để dùng áo sâu thò về chết slap đạp bọt đạp ca đạp nhi tiền thu nôm kia sâu thò đầm bay tia nhà rồng nè chết slap nâng cầm áo kết ấy xinh áo kết là thò ba nơi nà bà cài dùng có cái đánh chân đây cầm áo lư thầm lên dùng hay cái chong bà bọt nè khla chong bị chìm hiên luôn bị lơ bị mốc bị cào đâm bay ở bạc này tới khơi tập pre khơi tập cái lạnh lõ đâm bay tia nhà rồng chăng á nhiều mai đã là trôi lơ đay ao lơ đàm trung miền này thà nhang chật nâng thà nọ thôi tầm nào từ lơ từ thoại cùng phải châu làm đi chạy đây nơi than xuôi nọ chăng tia nhà rồng chăng đó là pe slap pru à rồng cất khang na tới khang nong bồn này nè miền bát phần nào có đói bên nước khơi bón từ sau bón sân nè thôi bón tràn có đói việc slap tới nước khơi báp từ sau báp sân bón tải miền à rong mùi tiết để việc slap tới lờ bê mình đặt xả lá chụp chụp bẹ nè khla lo hà lai te côn cháo đây thli trộp sầm bát chai mình đặt sạch lo hà lai chất ọt ngọc mình nuôi nâng slap thêm ọt toàn từ nà nơi cao và đỏ son vul nơi các bài nừng đào khăn thó lục hào thà xăm bờ về xây xạ cầm nào đôi chia té xạ bị khâu nâng ánh miên chữ po tham mây môi sát mình hiền prao so à rong nơi từ kết thác khai cái cha thay ra xa chữ po nụ tục đó là pil luôn slap tới à rong chuột chữ môi chữ po nâng ọt từ cao đây na một cao và đệ sân thị chỉ chạy khmốt nơi nâng chữ po nângประสองคืนจังโยจิโปมาใจคืนนี้ใจนึงวิสัยท่าเจ้าตะดามจิโปขยมพี่เขาสองสดับมันลือประปุษสดับลือดังคอดทักกมาใจคืนนี้ไอ้ตกสั้นไอ้ก็ลองห่วงเปลไงสั้นบ้านปองปัญญาฉบับสำหรับพี่เขาสองระบอบพี่เขาสองได้โลกสกุลหายนึงไอ้คลายแต่จีระบอบสองทั้งอ๋อบาสันจิจงเอาเตยบองพระโอในเอามนสกุลแต่สกุลเตยจีระบอบสองไงแหละหุพรซองใจเนียปลาแกะรุพรตกสำหรับวอดปันแต่มุนหนึ่งเรือมุนหนึ่งรูมุนหนึ่งใจเนียตระบัดประตูโลกนั่งตกเจ้าปุ่มเปิลไงสันไอพอดปุ่มเปิลไงซ้ำไอใจเนียให้ไอ้บ้านพระองค์ด่าฉบับไอพอดปุ่มเปิลไงพรุ่งโลกมือเคยปีอารมณ์มนุษย์นั่งอ่ะจนการสลับตื่นนั่งอดตอนตื่นการไอนาตีการประดอซ้อนเชี่ยกำเนิดอภิสเมียนกายได้ยังไงถ้ากำเนิดเป็นหลังนั่นนะโยมการประดอซอนเลยขบายหนึ่งปุ่มเปิลไงดอไงตีปุ่มเปิลบ้านต่อกับนามาจวนไปทีจังเนี่ยสลับต่างออกตูเตอร์นั่งเพียจานจังอ่ะเนี่ยคลาหันเราหันไล่จวบแต่สมบัยจวบโกนเจอจวบได้ทะเลจวบตรอบสมบัติเตอร์จัดนั่งเวียมันดัดสลักเนาะในแต่ละเบือจังมันดูนั่งสลับเลี้ยมอตอนตื่นนานในการประดอซอนขบายยังนั่งไงปุ่มเปิลไงหนึ่งตู้เลือกได้ขบายยังหนึ่งหายนั่งหายบ้านจะยืงนอมคนนี้ถือบอลในตอนน่ะทั้งไงตีปุ่มเปิลนั่งได้แค่หายถับบอลปุ่มเปิลทั้งไงนั่งนะโยมคลายใครโดนตาเม็ดดาใบดายืงจอบอยู่เปียจมวยโกนเจ้าจมวยเปียสบายเป็นในทางก้อนตอนเต้นน่าช่างก้อนนั่งตะกบายหนึ่งเรื่องนี้สมัยปุตตะกาลเมียนครัวซามวยนั่งเมียนโกนบุญตันดอกเหนียวดอลลาร์เป็นตาใหญ่นั่งก้อนเจ็ดสลับเตออารมณ์ก้อนนั่งจอบอยู่เปียวลโกนในเรียบกาหอยใจตรอบหอยโกนนุ่มตอนใจตรอบหอยโกนในเมียนเตียโกนนิ่มตอนเมียนเตียเพื่อเอาอารมณ์กอดสมกสมานกอดสลับเตออดบานเตอการเอนาที่กอดกาเชี่ยกำนัดมวยในเลือดใดนังสันแต่ยังไตนิยมให้ถ้ากำนัดแปรอดจำในยาหานั่นคือทัชิการประดอซ้อนในเลือดใดในสันก็ใบเตียนั่งในตันตูจอลางอดจำในยาหาลางผมเปิลไงโกนนั่งไม่สลับเตอน้องคนนี้ยมดอลไงตีปมวยปบัวคนนี้ชบยมต้องน้องเนี่ยถือบอลในแม่ยืงดอลละเธอทั้งไงตีปมวยตีปมเปิลนั่งเตอน้องคนนี้เวดาวตือจูนแต่ดอลแม่นั่งหอยเตอจอบบอลเตอก็ไปจ้องดังเรื่องนั่งโปรสมัยโน้นเมียนเปรียสนกสู้นอนบองปอนตือวัดตือสู้เปรียมือเตอถ่าแม่ยืงนั่งสลับเตอนั่งแต่กอดตะการไอ้หน้าเขาจะบนได้ยังเธอขนมทั้งไงตีปมวยตีปมเปิลนั่งอ่ะกอดบานแต่ตัวเลยอดสระประตูสัวละมอมปองตรงเย็นดังปองปราบมองเรื่องนี้วิจิเรื่องมวยได้เธอเอามนุษย์ยังเมียนจำแนกแจดังทำไมมวยตีได้ปองท่านเนี่ยตั้งออกขณีมาได้อย่าปกเนี่ยตั้งออกขณีการสลับตื่นนั่งอารมณ์กอดจวบจะเปียววล
គាត់អត់បានទៅកើតឯណាទេគាត់កើតបដោះអាសន្នជាកំណើតប្រែតបដោះអាសន្ននៅលើដីនឹងអស់7ថ្ងៃអត់ចំណីអាហារកំពុងតែរងទុក្ខលំបាកនឹងសេចក្តីស្រេកឃ្លានហើយក៏ស្រាប់តែដល់ថ្ងៃទី7ហ្នឹងកូនចៅធ្វើបុណ្យឧទ្ទិសទៅឲ្យគាត់ស្រាប់តែគាត់ទទួលផលបុណ្យពីកូនចៅហ្នឹងមកគាត់បានជាសហុយជាដើមទុនដើម្បីធ្វើដំណើរទៅចាប់ជាតិថ្មីគាត់ក៏ទៅកើតក្នុងឋានសួគ៌ទៅហើយឥឡូវហ្នឹងបានសម្បត្តិទឹកដោយសារបុណ្យកូនធ្វើហ្នឹងអញ្ចឹងរឿងនេះវាពិសេសណាស់ព្រះអង្គសម្ដែងតែមួយអង្គឯងអត់មានភ័ស្តុតាងយកសាវកទាំងអស់ជាសាក្សីជាភ័ស្តុតាងសាវកទាំងអស់ហ្នឹងព្រះមោគលានមានឫទ្ធិអំណាចជាងគេព្រះអង្គប្រើមោគលានឲ្យទៅមើលមោគលានចេញវឹងបាត់ពីស្រុកមនុស្សនេះទៅដល់មុខវិមានទេវតានឹងតម្រងទេវតាទេវបុត្រចេញមកសួរថាដេគុណម្ចាស់និមន្តពីណាមកថាអាត្មានិមន្តមកពីស្រុកមនុស្សថាដេគុណម្ចាស់ត្រឡប់ទៅវិញប្រាប់ដល់កូនខ្ញុំកណាផងបុណ្យដែលកូនខ្ញុំកណាធ្វើមកហ្នឹងម៉ែឪបានទទួលហើយប្រាប់កូនផងកាលពីស្លាប់មកដំបូងហ្នឹងអត់ចំណីអាហារ7ថ្ងៃគ្មានបានអីទេកើតបដោះអាសន្នជាប្រែតនៅលើដីហ្នឹង7ថ្ងៃកំពុងតែអត់ចំណីអាហារកំពុងតែរងទុក្ខកំពុងតែវេទនាស្រាប់តែដល់ថ្ងៃទី7កូនធ្វើបុណ្យឧទ្ទិសមកឲ្យហ្នឹងឥឡូវម៉ែឪបានទទួលផលហ្នឹងបានផលបុណ្យកូនធ្វើឲ្យហ្នឹងឥឡូវបានមកសោយសម្បត្តិទឹកកើតជាទេវបុត្រទេវធីតានៅក្នុងឋានសួគ៌នេះដោយសារផលបុណ្យដែលកូនធ្វើឲ្យកាលពីថ្ងៃទី7ហ្នឹងឥឡូវម៉ែឪបានសុខបានសប្បាយហើយនិគុណម្ចាស់ទៅប្រាប់កូនផងឲ្យខំធ្វើអំពើល្អកំណើតដតីពិតជាមានមែនមោគលានទទួលពាក្យពីទេវតាទេវបុត្រនោះហើយក៏ត្រឡប់មកវិញយករឿងហ្នឹងមកប្រាប់ដល់កូនដែលកំពុងតែអង្គុយនៅមុខព្រះដ៏មានពភៈរងចាំចម្លើយហ្នឹងមោគលានយករឿងនឹងមកប្រាប់ដឹងថាបុណ្យបានដល់ម៉ែដល់ឪម៉ែឪផ្ដាំមកសុខសប្បាយបានដោយសារផលបុណ្យអញ្ចឹងកូនត្រេកអរសាទររីករាយថ្វាយអង្គមលាព្រះត្រឡប់ទៅផ្ទះវិញខំនាំគ្នាធ្វើអំពើបុណ្យធ្វើអំពើល្អញោមឲ្យដោយសារមានរឿងរ៉ាវបែបហ្នឹងបានយើងនាំគ្នាធ្វើតតាមគ្នាទល់សពថ្ងៃហ្នឹងណាញោមណាទោះបីមានជំនឿសំណែនសែនព្រេនមានជំនឿប្រពៃណីដូនតាយ៉ាងណាក៏ដោយក្រោយពីមានអធិពលពុទ្ធសាសនាផ្សាយរឿងហ្នឹងមកក៏យើងបន្ថែមជំនឿនឹងមួយទៀតគឺការធ្វើបុណ្យបាំងស្កូលតាមរយៈប្រសង់ពីព្រោះលោកបានអាចារ្យបានឧទ្ទិសទៅប្រកបដោយអង្គ3ទី1ប្រគិនផ្ទាល់ដៃទី2យើងឧទ្ទិសទី3អ្នកស្លាប់នោះដឹងត្រេកអរអនុមោទនាទទួលនឹងបានហើយបើសិនជាគាត់មិនដឹងទេបានយើងសូត្រដូចយ៉ាងកញ្ញអ៊ិមិនីយាទេវតាផ្ដាំផ្ញើតាមទេវតានាំដំណឹងទៅប្រាប់ដល់អ្នកស្លាប់គាត់នឹងទទួលបានជាមានរឿងធ្វើបុណ្យ7ថ្ងៃជាប់ទល់សពថ្ងៃហ្នឹងដោយសារឃើញគេធ្វើឲ្យម៉ែឪគេបានដែរយើងក៏ធ្វើតាមទៅហើយលើសពីហ្នឹងទៀតទៅញោមញាតិថាធ្វើបុណ្យ100ថ្ងៃតាមពិតទៅ100ថ្ងៃមិនមែនចំថ្ងៃហ្នឹងទេពាក្យថាបុណ្យ100ថ្ងៃគឺគ្រប់ថ្ងៃទី100ពីព្រោះអីមកពីវាមានរឿងចេះបើសិនជាអ្នកស្លាប់ទៅនឹងគាត់បានកើតក្នុងឋានសួគ៌ឬកន្លែងល្អហើយជាការប្រពៃហើយមួយទៀតបើសិនជាអ្នកស្លាប់ទៅនឹងគាត់មានអារម្មណ៍វិលជាប់ជំពាក់ពុំទាន់បានទៅចាប់កំណើតកើតជាឯណាគាត់នឹងត្រូវបានទៅក្នុងថ្ងៃទី7នេះរឿងមួយទៀតឯចំណែករឿងផ្សេងពីនេះទៀតបើសិនជាអ្នកស្លាប់ទៅនោះបុណ្យហើយនឹងបាបស្មើគ្នាបុណ្យក៏ធ្វើបាបក៏ធ្វើចែកមិនទាន់ដាច់ឥឡូវយើងគិតមើលថាបើនរណាមានបុណ្យខ្លាំងទៅឋានសួគ៌នរណាមានបាបខ្លាំងក៏មកនរកប្រែតឬក៏ជាសត្វដេរិឆានមកកន្លែងអន់ប៉ុន្តែបើបុណ្យហើយបាបស្មើគ្នាចែកមិនទាន់ដាច់មនុស្សនឹងមិនទាន់បានទៅកើតឯណានៅកាន់សំណាក់យមរាជសិនទៅក្នុងសំណាក់យមរាជអត់ទាន់បានចេញទៅណាយមរាជនៅចាំសួរចម្លើយដើម្បីរកបុណ្យបន្ថែមឲ្យគ្រប់ឲ្យវិនិច្ឆ័យឲ្យទៅកើតខាងណាហើយដល់ទៅពេលសួរនាំរកបុណ្យអីមិនទាន់ឃើញបើសិនជាសួរនាំទៅនឹកឃើញបុណ្យទៅត្រេកអរបានមិនតិចទៀតទៅខាងបុណ្យឈ្នះក៏ចេញត្រឡប់មកវិញហើយបើសួរនាំរទៅរនឹកមិនឃើញសោះទៅក៏នៅឃុំខ្លួនទុកនៅកន្លែងយមរាជហ្នឹងគេឃុំដល់100ថ្ងៃដល់ថ្ងៃទី100ហ្នឹងគេបើកឱកាសឲ្យមួយថ្ងៃគេថាណែឯងតាំងពីស្លាប់មកគ្រប់100ថ្ងៃហើយបើអញ្ចឹងទេមានច្បាប់មួយថ្ងៃឲ្យណែឯងទៅរកបងប្អូនឲ្យយមបបាលជួយដែររមើលទៅក្រែងមានណាធ្វើបុណ្យឲ្យណែឯងទទួលបុណ្យគេនឹងទៅឲ្យត្រឡប់ទៅវិញចុះទៅកើតជាមនុស្សទៅកើតជាទេវតាចុះពីព្រោះឥឡូវហ្នឹងបុណ្យឲ្យបាបវាស្មើគ្នាបើមានបុណ្យតែបន្តិចមកទៀតខាងបុណ្យឈ្នះឲ្យណែឯងអាចទៅវិញបានអញ្ចឹងយមបបាលលើជួយដើររមមើលទៅបើមានបងប្អូនណាគេធ្វើបុណ្យឲ្យគាត់ទទួលផលបុណ្យនោះឲ្យត្រឡប់ទៅកើតជាមនុស្សឬទេវតាវិញចុះហើយបើគ្មានណាធ្វើបុណ្យឲ្យទេអាហ្នឹងយកមកនៅនេះទៀតតលអស់កម្មតែម្ដងអ
ចឹងបានជាដល់ថ្ងៃទី100ហ្នឹងគេនាំគ្នាធ្វើបុណ្យឲ្យតាន់អាថ្ងៃទី100ហ្នឹងជាថ្ងៃហ្នឹងបើសិនជាម៉ែឪយើងមិនតាន់បានទៅចាប់កំណើតកើតជាឯណាគាត់នឹងត្រូវបានក្នុងថ្ងៃហ្នឹងបានជាគេធ្វើបុណ្យឲ្យតាន់អាថ្ងៃទី100ហ្នឹងហៅថាបុណ្យ100ថ្ងៃណាញោមណាសរុបលទ្ធផលទៅ100ថ្ងៃក៏ដោយ7ថ្ងៃក៏ដោយលើសពី100ខ្វះពី100ក៏ដោយក៏យើងអាចធ្វើបានដែរថ្ងៃណាក៏បានដែរពីព្រោះយើងផ្ដាំផ្ញើតាមទេវតាយើងមិនមែនមានន័យថាបង្អត់ម៉ែឪតាំងពីស្លាប់ទៅតរដល់7ថ្ងៃបានឲ្យគាត់ហូបបង្អត់គាត់តរដល់100ថ្ងៃបានឲ្យគាត់ហូបមិនមែនទេថ្ងៃណាក៏យើងអាចជូនឲ្យគាត់ហូបបានដែរធ្វើបុណ្យឧទ្ទិសជូនគាត់រឿយៗទៅជាការប្រពៃជាការថ្លៃថ្លាហើយបើដូច្នេះកូនចៅបានធ្វើបុណ្យហើយណាលោកឧបាសកឈីវអ៊ីនៅទីណាសូមមកទទួលកុសលផលបុណ្យចុះរីឯទេវតាទាំងឡាយសូមអនុមោទនាកុសលផលបុណ្យនេះផង